Ok nói hello ទាំងអស់គ្នា I am Kaizen ហើយថ្ងៃនេះមកបន្តសាររឿង Modern Miracle Fall បន្តទៀតប៉ុន្តែមុនចូលសាររឿងដូចជារាល់ដងមួយសូមអ្នកទាំងអស់គ្នាជួយចុច like ក៏ដូចជា subscribe ម្នាក់មួយផងដើម្បីជាកម្លាំងចិត្ត admin តាមចឹងកុំខាតពេលយើងចាប់ផ្ដើមទាំងអស់គ្នាដល់ចាប់ផ្ដើមនៅ episode នេះមកយើងក៏បានឃើញថាជីរ៉ូជាមួយមិត្តភ័ក្តិរបស់គាត់កំពុងតែអង្គុយលេងហ្គេមនៅលើ Double Gear ដល់នៅពេលនោះមិត្តភ័ក្តិរបស់ជីរ៉ូក៏បានសុំមកកាន់គាត់ថាតើគាត់នឹងបានធ្វើអីជាមួយនឹងអាការីទៀតហើយមិនបានជាគាត់កិច្ចមុខអាការីមកលេងហ្គេមនៅលើ Double Gear ចឹងជីរ៉ូនៅពេលនោះក៏បាននឹកឃើញពីទស្សនវិជ្ជាការប្រយុទ្ធមិញតែវាក៏ធ្វើឲ្យគាត់នឹងមានអារម្មណ៍ថាមិនស្រួលនោះទេហើយជីរ៉ូក៏បានប្រាប់រឿងទាំងនេះទៅកាន់មិត្តភ័ក្តិរបស់គាត់ផងដែរដែលកាន់មកកាន់ Sherry នេះវិញនៅពេលនេះក៏មាននៅថងសម្រាប់ជាច្រើនដែលត្រូវយកទៅចោលតែច្បាស់ណាស់តែ Sherry តែម្នាក់ឯងនោះគឺមិនអាចយកទៅចោលអស់នោះទេស្រាប់តែពេលនោះមិត្តភ័ក្តិរបស់អាការីទាំងពីរហ្នឹងក៏បានដើរមកក៏ដែលតែឃើញបែបនេះពួកគេទាំងពីរក៏ស្ម័គ្រចិត្តជួយ Sherry តែម្ដងទៅហើយស្របពេលនោះផងដែរជីរ៉ូជាមួយមិត្តភ័ក្តិរបស់គាត់ហ្នឹងក៏បានដើរកាត់ទីនោះចាសក់លឿនហ្នឹងក៏បានឃើញបែបនេះនាងក៏បានហៅពួកគាត់ទាំងពីរមកប្រើតែម្ដងដែលជីរ៉ូជាមួយមិត្តភ័ក្តិរបស់គាត់ហ្នឹងក៏បានប្រកែកគ្នាដែលជីរ៉ូក៏ថាចែសក់លឿនហ្នឹងហៅមិត្តភ័ក្តិរបស់គាត់ប៉ុន្តែមិត្តភ័ក្តិរបស់គាត់ក៏ថាចែសក់លឿនហ្នឹងហៅជីរ៉ូទៅវិញប៉ុន្តែចែសក់លឿននៅពេលនោះក៏បាននិយាយថាឲ្យពួកគេទាំងពីរហ្នឹងគឺមកជួយSherryជីរ៉ូក៏បានឃើញបែបនេះគាត់ក៏ដើរទៅភ្លាមតែម្ដងចំណែកឯមិត្តភ័ក្តិរបស់ជីរ៉ូវិញគាត់ហ្នឹងគឺសម័យដល់ណាដល់ណីឯងថាបើសិនជាគាត់ជួយយកសម្រាប់គេទៅចោលនោះគាត់នឹងទទួលបានការសរសើរពីចែសក់ក្រហមជាមិនខានតែមើលទៅដូចជាទំនងលួចក្រាស់ចែសក់ក្រហមមិនដឹងនោះទេនៅពេលនោះពួកគេក៏បានចែកការងារធ្វើและចែសក់លឿននឹងក៏បាននិយាយថាឲ្យជីរ៉ូជាមួយនឹង Sherry យកសម្រាប់ថងធំជាងគេតែ2នាក់ទៅហើយវាក៏បានន័យថាសម្រាប់តែមួយថងយក2នាក់គឺសងខាងម្នាក់នឹងឯងតែ Sherry ក៏វាបានលើបែបនេះនាងក៏បានបដិសេធទៅវិញដែលនាងគឺនិយាយថាមិនអីនោះទេនាងក៏ចង់យកសម្រាប់ជាមួយនឹងចែសក់លឿងវិញមូលហេតុនឹងគឺដោយសារតែនាងអៀនជីរ៉ូនឹងឯងហើយជីរ៉ូរបស់យើងក៏វាបានឃើញបែបនេះគាត់ក៏ពិតជាមានការបាក់ទឹកចិត្តជាខ្លាំងហើយក្រោយមកយើងក៏បានឃើញថាអាការីជាមួយនឹងមិត្តភ័ក្តិទាំងពីររបស់នាងនៅពេលនេះក៏កំពុងតែអង្គុយញ៉ាំអីជាមួយគ្នាតែ3នាក់ស្រាប់តែនៅពេលនោះមិត្តភ័ក្តិទាំងពីររបស់អាការីពួកគេក៏ចង់សួរសំណួរមួយមកកាន់អាការីដែលតែពួកគេមានសំណួរព្រមគ្នានោះនៅពេលនោះចែសក់ក្រហមក៏បានចែសក់លឿងនឹងសួរមុនទៅប៉ុន្តែចែសក់លឿងនឹងក៏ចង់ឲ្យចែសក់ក្រហមសួរមុនវិញដល់ចុះឡើងនោះអាការីក៏បានប្រាប់ឲ្យពួកគេទាំងពីរប៉ាវហ្មងទៅបើសិនជាណាគេឈ្នះឲ្យអ្នកនឹងសួរមុនបន្ទាប់ពីប៉ាវហើយនឹងចែសក់លឿងនឹងក៏បានឈ្នះនៅពេលនោះនាងក៏បានសួរទៅកាន់អាការីថាតើអាការីនឹងមានអារម្មណ៍ចំពោះជីរ៉ូសំបីតែបន្តិចដែរឬអត់ហើយនាងក៏បានឲ្យអាការីនិយាយតាមត្រង់មកក៏ប៉ុន្តែគ្រប់ពេលដែលនាងលើកយករឿងទៅតាក់ទងជាមួយនឹងជីរ៉ូមកនិយាយអាការីគឺតែព្យាយាមកិច្ចវេរហូតតែអាការីនៅពេលនោះនាងក៏មិនបដិសេធទៀតដែរចែសក់លឿងនឹងក៏បានបន្តទៀតផងដែរថានាងសួរអាការីបែបនេះក៏ដោយសារតែនាងបារម្ភអំពីអាការីហើយយើងក៏ចំណិតភ័ក្រនឹងគ្នាដោយដែលបើមានរឿងអីគឺមិនត្រូវលាក់គ្នានោះទេដែលចែសក់ក្រហមនៅពេលនោះក៏បាននិយាយថាចុះចំណែកឯមីណាមីវិញតើអាការីគិតយ៉ាងម៉េចអាការីក៏បានតបទៅវិញថានាងនោះគឺមកតែកាន់មីណាមីជាមួយនឹង Sherry ពិតជាត្រូវគ្នាខ្លាំងមែនតើដោយហើយនាងគេគិតថាមីណាមីគ្មានថ្ងៃមកស្រឡាញ់នាងនោះទេហើយម្យ៉ាងវិញទៀតនាងក៏មិនចង់ទៅបំផ្លាញទំនាក់ទំនងរបស់អ្នកដទៃដែរអាចារ្យសាលឿងក៏បាននិយាយថាអាការីគឺមិនត្រូវចោះចាញ់បែបនេះនោះទេហើយនាងក៏បានប្រាប់ឲ្យអាការីក៏ឲ្យជ្រៅបន្តិចទៅប្រសិនបើនាងគឺមិនមែនជាប្រពន្ធរបស់ជីរ៉ូនោះវាមិនប្រកាសថាជីរ៉ូនឹងមិនធ្វើរឿងទាំងអស់នោះជាមួយនឹងមនុស្សស្រីដទៃនោះទេហើយនៅពេលនោះដែលតែឃើញអាការីពិបាកចិត្តខ្លាំងពេកដោយអាចារ្យសក្រហមនឹងក៏បានទៅអបអាការីតែនាងក៏បានប្រាប់អាការីនឹងឈប់ពិបាកចិត្តទៀតទៅពួកយើងក៏ទៅធ្វើសប្បាយទៅអាចារ្យសាលឿងនឹងក៏បានបន្ថែមទៀតផងដែរថាក្រោយក៏ព្រោះថាមនុស្សប្រុសនៅលើភពលោកនឹងមិនមានតែ2នាក់នឹងណាហើយបន្តិចក្រោយមកអាការីក៏បានលាមិត្តភ័ក្តិរបស់នាងទាំងពីរទៅផ្ទះមុនក្រោយពេលដែលអាការីបានទៅបាត់នៅពេលចាសក្រហមនឹងក៏បាននិយាយថាបើសិនជាអាការីឆ្លាញ់អាប៉ាជីរ៉ូនឹងមែនទៅតើរឿងនឹងទៅជាយ៉ាងណាក៏ព្រោះថាអាប៉ាជីរ៉ូនឹងគឺឆ្លាញ់ Sherry ខ្លាំងមែនតើអា Sherry មកទៅក៏ដូចជាមានចិត្តមកលើអាប៉ាជីរ៉ូផងដែរតែមិនត្រូវពួកគេទាំងពីរនៅពេលនេះកំពុងតែដេតគ្នាផងមិនដឹងអាចារ្យសាលឿងក៏បានតបមកវិញថាបើសិនជាមិត្តភ័ក្តិរបស់នាងអាការីឆ្លាញ់ជីរ៉ូមែននោះនាងក៏ជឿជាក់ថាអាការីនឹងមិនចោះចាញ់ Sherry ងាយៗនោះទេតែមូលហេតុដែលនាងសួរនៅរឿងទាំងអស់នោះទៅកាន់អាការីនោះនាងក៏គ្រាន់តែចង់ឲ្យអាការីស្វែងយល់អំពីអារម្មណ៍របស់ខ្លួនឯងឲ្យបានច្បាស់លាស់តែបើទោះបីជាយ៉ាងណាក៏ដោយចាសសក់លឿងក៏បាននិយាយថានាងក៏នៅតែចាំជួយមិត្តភ័ក្តិរបស់នាងជានិច្ចស្រាប់តែនៅពេលនោះពួកគេទាំងពីរក៏បានឃើញ poster គេបិទនៅលើជញ្ជាំងហ្នឹងតែ poster មួយនោះក៏និយាយតាក់ទងជាមួយនឹងរឿងដែលគ្នានឹងឯងតែវាក៏បានធ្វើឲ្យពួកគេទាំងពីរមានគំនិតមួយសម្រាប់អាការីតែម្ដងយើងកាត់មកមើលអាការីជាមួយនឹងជីរ៉ូនេះវិញនៅពេលនេះជីរ៉ូកំពុងតែសេរីឲ្យអាការីដែលនាងក៏បានពាក់នៅសម្លៀកបំពាក់បែបប្រពៃណីជប៉ុនហ្នឹងដើម្បីនឹងចូលរួមពិធីបុណ្យរបស់គេនៅពេលនោះអាការីក៏បានល្អផងដែរថាជីរ៉ូហ្នឹងមិនចេះសងកៅអៅសោះហើយគាត់នឹងចង់ឲ្យមិនក៏នៅតែរលុងដែរជីរ៉ូក៏បានតបមកវិញឲ្យគាត់ធ្វើមិនទៅចឹងគាត់ថាគាត់នឹងមិនមែនជាជាងកាត់ដេរណាហើយដែលហេតុតែជីរ៉ូបានតបមកអាការីនោះអាការីក៏បាននិយាយធ្វើឲ្យជីរ៉ូខឹងបដ ហើយហើយនាងក៏បាននិយាយថាជីរ៉ូនឹងក៏ត្រូវទៅចងឲ្យនាងឲ្យស្អាតក៏ព្រោះថានាងក៏ត្រូវជួបមីណាមីផងដែរនៅក្នុងពិធីបុណ្យនោះ
នោះដូចហើយការបស់នាងគឺត្រូវស្អាតឥតខ្ចោះអាការីក៏បានបន្ថែមទៀតផងដែរថានាងនឹងទៅមើលកំជ្រួចជាមួយនឹងមីណាមីថែមទៀតដូចហើយជីរ៉ូកុំចំណែនអសោះជីរ៉ូក៏បានទៅមកវិញថាគាត់គ្មានចំណែនស្អីទេអាការីនឹងចង់ធ្វើអីក៏ធ្វើទៅហើយនៅពេលនោះអាការីក៏បានជីរ៉ូមើលម៉ូតខ្សែសម្រាប់ចងជាប់សម្លៀកបំពាក់របស់នាងជីរ៉ូនៅពេលនោះក៏បានរើសយកម៉ូតមួយដែលមានបូចងជាប់នៅជាមួយអាការីឃើញបែបនេះហើយនាងក៏និយាយទៅកាន់ជីរ៉ូថាម៉ូតនឹងមើលទៅដូចកូនក្មេងអញ្ចឹងបើសិនជាមីណាមីវិញគាត់ប្រកាសជារើសយកម៉ូតណាបែបចាស់ទុំតិចហើយជីរ៉ូក៏បានទៅមកវិញបើអញ្ចឹងទៅដែរមកសួរគាត់ធ្វើអីចឹងប៉ុន្តែទៅចុងក្រោយនឹងអាការីក៏នៅតែឲ្យជីរ៉ូនោះចងអាម៉ូតនឹងឲ្យនាងមកនៅក្នុងអំឡុងពេលនោះផងដែរអាការីនោះក៏នៅតែនិយាយទៅកាន់ជីរ៉ូថាបើសិនជាជីរ៉ូនោះមានអារម្មណ៍ថាឯកាកុំតែមកនាងអសោះណាក៏ព្រោះថានាងនឹងត្រូវជាប់រវល់ជាមួយនឹងមីណាមីហើយជីរ៉ូនៅពេលនោះក៏ចិត្តឆេះដូមហើយបន្ទាប់ពីកន្លះម៉ោងក្រោយមកជីរ៉ូក៏បានចងបោឲ្យអាការីបានសម្រេចប៉ុន្តែនៅពេលនោះជីរ៉ូក៏បានរឹតបន្តឹងបោនោះបន្ថែមនៅធ្វើឲ្យដៃរបស់គាត់នឹងប៉ះជាមួយនឹងខ្លួនរបស់អាការីហើយនេះក៏បានធ្វើឲ្យពួកគេទាំងពីរនឹងរៀងអៀនគ្នាបន្តិចដែរហើយការមកទស្សនភាពនៅក្នុងពិធីបុណ្យនៅពេលយប់នេះវិញយើងឃើញថាក៏ពិតជាស្រស់ស្អាតខ្លាំងមែនតើនៅពេលនោះមិត្តភ័ក្តិរបស់អាការីក៏បានសរសើរមកកាន់នាងផងដែរថាសម្លៀកបំពាក់យូកាតារបស់នាងនឹងក៏ពិតជាស្រស់ស្អាតខ្លាំងណាស់ដែលយូកាតានឹងគឺសម្លៀកបំពាក់បែបប្រពៃណីជប៉ុននេះឯងហើយសប្តាហ៍ពេលនោះមិត្តភ័ក្តិរបស់អាការីនឹងក៏បានខ្សឹបប្រាប់នាងថាពួកគេណាក៏បានរៀបគម្រោងការរួចហើយគឺធ្វើឲ្យមីណាមីបែកចេញពីក្រុមហើយអាចដើរលេងតែពីរនាក់ជាមួយនឹងអាការីបានអាការីឮបែបនេះហើយនាងពិតជាអៀនខ្លាំងមែនតើគាត់សត្វតានាងគឺមិននឹកស្មានថាមិត្តភ័ក្តិរបស់នាងគឺធ្វើដល់នេះសោះតែបន្តមកទៀតនាងក៏បានគិតអំពីសម្លៀកបំពាក់របស់នាងហើយយូកាតានេះគឺជីរ៉ូគឺជាអ្នកពាក់ឲ្យនាងប៉ុន្តែនៅពេលនេះនាងក៏ត្រូវពាក់វាដើម្បីទៅជួបមីណាមីទៅវិញដែលអាការីនឹងក៏បានគិតនៅក្នុងចិត្តថាប្រសិនបើនាងអាចលងស្រឡាញ់ទៅកាន់មីណាមីដោយការពីមុនបាននោះនាងនឹងអាចបំភ្លេចជីវិតអាពាហ៍ពិពាហ៍ជាមួយនឹងជីរ៉ូបានហើយនាងក៏អាចជួយឲ្យទំនាក់ទំនងស្នេហារបស់គាត់ជាមួយនឹងស៊ីរីកាន់តែល្អជាងមុនផងដែរដែលអាការីនៅពេលនេះហាក់បីដូចជាព្យាយាមធ្វើឲ្យខ្លួនឯងបំភ្លេចនៅរឿងអីដែលសំខាន់មួយចឹងតែនៅពេលនោះអាការីក៏បានអរគុណទៅកាន់មិត្តភ័ក្តិរបស់នាងផងដែរហើយនាងនឹងព្យាយាមធ្វើឲ្យបានល្អនិងស្រាប់តែនៅពេលនោះមិត្តភ័ក្តិដែលបានរៀបគម្រោងការជាមួយនឹងចាស់សាក់លឿងនឹងក៏បានមកដល់ប៉ុន្តែនៅក្នុងនោះគឺមិនបានឃើញមីណាមីមកនោះទេតែពួកគេនឹងក៏បាននិយាយថាមីណាមីក៏ចោលរវល់បាត់ទៅហើយគាត់រសារតែក្រុមការងាររបស់គាត់បានតែហៅគាត់ឲ្យទៅជួយឬបែបនេះក៏ធ្វើឲ្យចាស់សាក់លឿងនឹងខឹងខ្លាំងមែនតើប៉ុន្តែពេលហ្នឹងក៏បានសុំទោសទៅកាន់ចាស់សាក់លឿងទៅហើយចាស់ហ្នឹងក៏បានសុំទោសមកកាន់អាការីយ៉ាងវិញតែអាការីក៏បានតមកវិញថាវាគឺមិនអីនោះទេហើយនាងគឺសប្បាយចិត្តណាស់ទៅហើយដែលមិត្តភ័ក្តិរបស់នាងខ្វល់ខ្វាយអំពីនាងខ្លាំងបែបនេះហើយស្រាប់តែនៅពេលនោះអាប៉ែមនុស្សក៏បានមកនិយាយជាមួយនឹងអាការីแล้วក៏បានសុំទោសទៅកាន់អាការីផងដែរដែលមិនអាចយកមីណាមីមកជាមួយបានអាការីក៏បានតបទៅថាវាមិនជាកំហុសរបស់គាត់នោះទេតែពេលហ្នឹងក៏បានបន្តទៀតផងដែរថាតើអាការីនឹងចង់ញ៉ាំអីអត់ចាំគាត់ប៉ាវแล้วមកទៅកាន់ទឹកមុខក៏ដូចជាកាយវិការរបស់អាប៉ែហ្នឹងទៅហាក់បីដូចជាចង់ញ៉ែអាការីមិនដឹងនោះទេមិនដែលនៅពេលនោះអាចារ្យសាលឿងក៏បានចាប់ទាញអាប៉ែហ្នឹងចេញហើយក៏បានប្រាប់គាត់ថាកុំមកញ៉ៃជាមួយនឹងអាការីឲ្យគាត់ទៅណាបាត់ទៅហើយក្រោយមកមិត្តភ័ក្តិរបស់អាការីហ្នឹងក៏បានប្រាប់នាងថាពួកនាងទាំងពីរទៅមើលពួកអាប៉ែហ្នឹងបន្តិចសិនកុំឲ្យតែហៅគ្នាមកហើយទុកគ្នាចោលក៏ដូចជាអាក្រក់ពេកក្រោយមកនៅពេលដែលអាការីនៅតែម្នាក់ឯងនោះនាងក៏បានគិតនៅក្នុងចិត្តថានាងក៏បានខំប្រឹងធ្វើខ្លួនតែងខ្លួនក៏ដូចជាសម្លៀកបំពាក់សម្រាប់មីណាមីតែនាងនឹងក៏បានគិតថានៅពេលដែលនាងបានឃើញមុខមីណាមីហើយនឹងធ្វើឲ្យនាងមានអារម្មណ៍ថារំភើបហើយសប្បាយចិត្តប៉ុន្តែហើយបានជាពេលនេះក្រោយពេលដែលនាងបានឮថាមីណាមីមិនបានមកវិញនោះនាងក៏បែរជាមានអារម្មណ៍ថាធូរស្បើយទៅវិញតែអាការីនឹងកំពុងតែវល់វល់នៅក្នុងចិត្តខ្លាំងមែនតើព្រោះថាកន្លងមកនាងក៏តែងតែងប់ងល់ជាមួយនឹងមីណាមីខ្លាំងណាស់ប៉ុន្តែនៅពេលនេះរឿងទាំងអស់នោះហាក់បីដូចជាមិនកើតឡើងមកលើនាងទៀតនោះទេប៉ុន្តែក្រោយមកអាការីក៏បានដាក់ខ្លួនឯងឡើងវិញថានាងមិនគួរចោះចាញ់បែបនេះនោះទេតែនាងគួរតែគិតឲ្យបានច្បាស់លាស់ដោយសម្ដីរបស់មិត្តភក្តិនាងអញ្ចឹងនៅពេលនោះអាការីក៏បានគិតថាបើទោះបីជាមីណាមីមិនបានមកក៏ដោយក៏នាងអាចទៅជួបគាត់នៅកន្លែងធ្វើការរបស់គាត់បានដែរប៉ុន្តែសប្តាហ៍នៅពេលនោះអាការីក៏បានក៏លេចឃើញមីណាមីនៅនឹងកន្លែងនោះតែម្ដងនោះវាក៏បានធ្វើឲ្យអារម្មណ៍របស់អាការីនឹងងើតសូនឈឹងព្រោះថាក្រែងមីណាមីត្រូវចូលរវល់នៅកន្លែងធ្វើការអីប៉ុន្តែហើយបានជាពេលនេះគាត់បែរជាមកដើរលេងជាមួយនឹងឈៀរីតែពីរនាក់ទៅវិញមកទៅនាងប្រហែលជាត្រូវចោះចាញ់មែនដែរហើយលើកនេះហើយនៅពេលនោះមិត្តភក្តិរបស់អាការីក៏បានត្រឡប់មកវិញតែពួកគេក៏បានសួរទៅកាន់អាការីថាតើនាងកើតអីមែនដែលទៅឃើញអាការីមិនសូវស្រួលបែបនេះពួកគេក៏បានប្រាប់ឲ្យអាការីទៅសម្រាកនៅផ្ទះទៅក៏ដោយសារតែមីណាមីគឺមិនមកផងដែលអាការីក៏មិនបានប្រាប់នៅរឿងដែលនាងបានឃើញទៅកាន់មិត្តភក្តិរបស់នាងផងដែរយើងក៏នឹងមើលស៊េរីជាមួយនឹងមីណាមីនេះវិញនៅពេលនេះយើងក៏បានដឹងថាពួកគេគឺគ្មានបំណងទៅដើរលេងនៅក្នុងពិធីបុណ្យនោះទេមូលហេតុដែលពួកគេដើរកាត់នោះក៏ដោយសារតែមីណាមីក៏ត្រូវទៅទិញអីវ៉ាន់ហើយផ្លូវដែលលឿនបំផុតនោះគឺត្រូវដើរកាត់ពិធីបុណ្យមួយនោះហើយស៊េរីនោះក៏គាត់នឹងជូនមីណាមីមកទិញអីវ៉ាន់តែប៉ុណ្ណោះប៉ុន្តែបើទោះបីជាយ៉ាងណាក៏ដោយពួកគេក៏បាននិយាយជាមួយនឹងគ្នាយ៉ាងផ្អែមល្ហែមតែម្ដងហើយវាក៏ប្រៀបបានដូចជាប្តីប្រពន្ធមែនតែនចឹងហើយក្រោយពេលដែលមីណាមីបានទៅបាត់នោះស៊េរីក៏បានគិតនៅក្នុងចិត្តថាបន្តិច
ទៅទៀតនេះគេនឹងត្រូវបានកំជ្រួចហើយតើជីរ៉ូហ្នឹងនឹងបានមកមើលកំជ្រួចដែរឬអត់បាននិយាយពីជីរ៉ូនោះជីរ៉ូឥឡូវនេះក៏កំពុងតែដេកផ្ទះនោះទេតែគាត់នៅក៏កំពុងតែគិតអំពីអាការីតើការដែលរបស់នាងជាមួយនឹងមីណាមីបានទៅដល់រលូនដែរឬទេតែជីរ៉ូក៏បានគិតសម័យដល់រឿងដែលគាត់ធ្លាប់បានធ្វើជាមួយនឹងអាការីពោលដូចជាការកាន់ដៃគ្នាការអោបគ្នានិងការថើបគ្នានឹងឯងតែជីរ៉ូក៏គិតថាប្រសិនបើមីណាមីបានធ្វើនៅរឿងទាំងអស់នោះគាត់នឹងក្លាយទៅជាសង្សាររបស់អាការីហើយប៉ុន្តែចំពោះគាត់វិញក្រោយពេលដែលជីវិតអាពាហ៍ពិពាហ៍មួយនេះត្រូវបានបញ្ចប់តែគាត់នឹងក្លាយជាអ្វីជាមួយនឹងអាការីទៅជាមិត្តភក្តិតែមិនត្រូវអាចជាអ្នកដទៃផងដែរតែស្រាប់តែពេលនោះក៏មានទូរស័ព្ទមួយខលមកកាន់គាត់ដែលអ្នកខលមកគាត់នឹងគឺជាអ្នកដែលប្រាប់កុំឲ្យគាត់ខលទៅគេនឹងឯងតែក្រោយពេលដែលគាត់បានលើកទូរស័ព្ទហើយនោះអាការីនឹងក៏បានហៅឈ្មោះជីរ៉ូទាំងសសឹកតែម្ដងតែជីរ៉ូក្រោយពីបានលើបែបនេះគាត់ក៏សួរអាការីថាតើនាងនៅណាប៉ុន្តែអាការីនឹងយំកាន់តែខ្លាំងតែនាងក៏បាននិយាយសុំទោសទៅកាន់ជីរ៉ូក៏បានប្រាប់នាងថាកុំយំប្រាប់គាត់មកថានាងនៅណាចាំគាត់ទៅរកប៉ុន្តែអាការីនៅពេលនោះក៏បានបិទទូរស័ព្ទបាត់ជីរ៉ូក៏បានព្យាយាមខលទៅកាន់នាងវិញដែរប៉ុន្តែក្រោយពេលដែលគាត់បានបើកទ្វារទៅនោះគាត់ក៏បានឃើញថាអាការីកំពុងតែអង្គុយយំនៅគៀនទ្វារនឹងឯងដែលនាងក៏បានសុំទោសទៅកាន់ជីរ៉ូបើទោះបីជាជីរ៉ូនោះបានជួយនាងជាច្រើនក៏នាងនៅតែបរាជ័យហើយទឹកភ្នែករបស់អាការីនោះគឺស្រក់មកមិនឈប់តតែសោះហើយជីរ៉ូនៅពេលនោះក៏បាននិយាយទៅកាន់នាងថាស្វាគមន៍អាការីត្រឡប់មកផ្ទះវិញហើយនាងក៏បានតបវិញថាខ្ញុំត្រឡប់មកផ្ទះវិញហើយទាំងអូដើមកហើយជីរ៉ូក៏បានអបអាការីឲ្យនាងយំឲ្យអស់ចិត្តទៅក្រោយមកពួកគេទាំងពីរក៏បានឈរមើលកំជ្រួចជាមួយនឹងគ្នាដែលអាការីនៅពេលនោះក៏បាននិយាយថាមិត្តភក្តិរបស់នាងនឹងក៏បានសរសើរនាងថាយកកាតារបស់នាងនៅឆ្នាំនេះគឺពិតជាស្អាតខ្លាំងណាស់ហើយនាងក៏បានសួរទៅកាន់ជីរ៉ូថាតើគាត់គិតថាយកកាតារបស់ប្រពន្ធគាត់នឹងស្អាតដែរឬអត់ប៉ុន្តែជីរ៉ូក៏បានតបមកវិញគាត់គ្រាន់តែគិតថាម៉ូដដែលគាត់បានជ្រើសរើសនឹងស្អាតជាងនេះដែលមានន័យគឺច្រឡំនោះទេគឺថាម៉ូដដែលអាការីកំពុងតែពាក់នេះមិនមែនជាម៉ូដដែលជីរ៉ូស្រឡាញ់នោះទេអាការីក៏បានលើកបែបនេះហើយនាងក៏សួរជីរ៉ូថាតើគាត់នៅតែចំណែនជាមួយនឹងមីណាមីទៀតមែនប៉ុន្តែលើកនេះជីរ៉ូគឺមិនបដិសេធនោះទេគាត់ក៏និយាយថាគាត់ក៏មិនដឹងដូចគ្នាចម្លើយម្នាក់ក៏បានធ្វើឲ្យអាការីនឹកស្មានមិនដល់តតែសោះលឿនហើយនៅពេលនោះនាងក៏បានប្រាប់ឲ្យជីរ៉ូធ្វើវាមកអញ្ចឹងហើយនាងក៏ចង់ឲ្យជីរ៉ូធ្វើម៉ូដយកកាតាដែលគាត់ស្រឡាញ់នឹងមកតែជីរ៉ូនោះក៏នឹកស្មានមិនដល់ដូចគ្នាតែអាការីព្រមឲ្យគាត់ធ្វើវាសោះហើយនៅក្នុងអំឡុងពេលដែលជីរ៉ូកំពុងតែចងវានោះគាត់ក៏ត្រូវការមើលវីដេអូដើម្បីធ្វើផងដែរដូច្នេះគាត់ក៏បានហុចទូរស័ព្ទនោះទៅឲ្យអាការីដើម្បីឆែកវីដេអូមើលប៉ុន្តែអាការីនៅពេលនោះក៏បានធ្វើធ្លាក់ទូរស័ព្ទហើយជីរ៉ូនៅពីខាងក្រោយនោះគាត់ក៏បានឈោងទៅចាប់ទូរស័ព្ទមួយហ្នឹងតែវាក៏បានធ្វើឲ្យគាត់នោះដូចជាអោបទៅកាន់អាការីអញ្ចឹងជីរ៉ូនៅពេលនោះក៏រងដកដៃចេញទៅហើយប៉ុន្តែអាការីក៏បានទប់ដៃគាត់ជាប់ហើយនាងក៏បាននិយាយតិចៗទៅកាន់គាត់ថាឲ្យគាត់នឹងហៅនៅ first name របស់នាងមកហើយអាការីក៏បាននឹងជីរ៉ូនិយាយឈ្មោះរបស់នាងម្ដងហើយម្ដងទៀតប៉ុន្តែសម្លេងកំជ្រួចនៅពេលនោះក៏បានធ្វើឲ្យពួកគេទាំងពីរភ្ញាក់តែពួកគេទាំងពីរក៏បានមើលទៅកាន់ការបានកំជ្រួចយ៉ាងស្រស់ស្អាតជីរ៉ូនៅពេលនោះក៏បានឆ្ងល់ផងដែរថាកំជ្រួចនោះរូបរាងដូចជាស្អីមិនដឹងទេអាការីក៏បានប្រាប់ទៅថាល្ងងមែនកំជ្រួចនោះគឺរូបបេះដូងនឹងឯងគ្រាន់តែវាក្លាប់ចុះក្រោមតែត្រង់នេះគឺមានអត្ថន័យភាពក្នុងរឿងមួយនេះជ្រៅខ្លាំងមែនតើបងអ្នកទាំងអស់គ្នាយល់ទេចាំមែនមានប្រាប់នៅក្នុងវីដេអូហើយជីរ៉ូនៅពេលនោះក៏បានគិតនៅក្នុងចិត្តថាគាត់នៅក៏មានអារម្មណ៍ថាឆ្ងល់ខ្លួនឯងផងដែរតែម្ដងមកគាត់គឺតែងតែជួយអាការីឲ្យមានទំនាក់ទំនងកាន់តែល្អជាមួយនឹងមីណាមីប៉ុន្តែហើយបានជាពេលនេះក្រោយពេលដែលគាត់ដឹងថាការដែលរបស់អាការីជាមួយនឹងមីណាមីត្រូវបានបរាជ័យនោះគាត់ក៏បែរជាមានអារម្មណ៍ថាធូរស្បើយទៅវិញតមកទៀតជីរ៉ូក៏បានគិតនៅក្នុងចិត្តថាគូអាពាហ៍ពិពាហ៍គឺត្រូវរស់នៅជាមួយនឹងគ្នាអស់មួយជីវិតប៉ុន្តែសម្រាប់ពួកគេទាំងពីរវិញគឺពុំដូចឆ្នោះនោះទេដែលការមើលកំជ្រួចមួយនេះវាគឺជាលើកដំបូងហើយក៏ជាលើកចុងក្រោយផងដែរក៏ព្រោះថានៅឆ្នាំបន្ទាប់ការហ្វឹកហាត់របស់ពួកគេទាំងពីរនឹងត្រូវបានបញ្ចប់ដូចនេះពួកគេទាំងពីរគឺមិនអាចរស់នៅជាមួយនឹងគ្នាបានទៀតនោះទេហើយសម្រាប់អត្ថន័យនៃរូបបេះដូងដែលផ្កាប់ចុះក្រោមនោះវាគឺប្រៀបបានដូចជាអារម្មណ៍របស់ជីរ៉ូជាមួយនឹងអាការីដែលមានទៅលើគ្នាទៅវិញទៅមកអញ្ចឹងហើយពួកគេទាំងពីរនឹងគឺមិនដឹងខ្លួនថាពួកគេគឺមានអារម្មណ៍ឲ្យគ្នាទៅវិញទៅមកនោះទេព្រោះដោយសារតែពួកគេទាំងពីរគឺមានមនុស្សដែលខ្លួនស្រឡាញ់រៀងៗខ្លួនដោយសារតែរងនេះហើយក៏ធ្វើឲ្យពួកគេមើលមិនឃើញអំពីអារម្មណ៍ពិតរបស់ខ្លួនតែតាមការពិតទៅវិញនោះគឺអារម្មណ៍របស់ពួកគេទាំងពីរនោះគឺផ្ទុយពីអ្វីដែលខ្លួនគិតវិញនោះទេដែលនេះហើយគឺជាមូលហេតុដែលរោគនោះផ្កាប់ចុះក្រោមហើយហ្នឹងហើយអេពីសូតមួយនេះក៏បានចាប់ត្រឹមហ្នឹងហើយដូច្នេះក្រោយក៏សូមអរគុណអ្នកទាំងអស់គ្នាក្នុងការចំណាយពេលវេលាមកលើវីដេអូមួយនេះជូនបងអ្នកទាំងអស់គ្នាសុខភាពល្អសំណាងល្អជួបគ្នានៅវីដេអូក្រោយ